ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរៀនពាក្យរបស់សាលា Let's Learn French ថ្ងៃនេះដែរយើងនឹងមករៀនអំពីកិរិយាសព្ទមួយចំនួនក៏ដូចជា clear ខ្លះៗដែលពាក់ព័ន្ធជាមួយនឹងស្នេហាឬមួយក៏ទំនាក់ទំនងស្នេហាអញ្ចឹងបន្ទាប់ពីពិធីបុណ្យនៃក្តីស្រឡាញ់ត្រូវបានបញ្ចប់តើអ្នកទាំងអស់គ្នាបានធ្វើការណាត់ជួបជាមួយនឹងដៃគូក៏ដូចជាបានទទួលការជោគជ័យជាមួយនឹងសេចក្តីស្រឡាញ់ពីនរណាម្នាក់ឬមួយក៏បានសារភាពស្នេហាទៅកាន់នរណាម្នាក់ដែរឬទេខ្ញុំជឿជាក់ថាអ្នកខ្លះប្រហែលជាអាចសុំរៀបការទៅកាន់ដៃគូរបស់យើងនៅក្នុងកំឡុងពេលថ្ងៃ14កុម្ភៈហ្នឹងក៏អាចថាបានដែរអញ្ចឹងចំណុចទី1គឺយើងមានកិរិយាសព្ទមួយដែលជាភាសាបារាំងយើងថាជួបគ្នាអញ្ចឹងជួបគ្នាគឺយើងប្រើពាក្យ se rencontrer អញ្ចឹងមានន័យថានៅពេលដែលយើងឃើញនរណាម្នាក់ជួបនរណាម្នាក់ជាលើកទី1គឺយើងអាចប្រើប្រាស់ពាក្យបាន se rencontrer អញ្ចឹងបន្ទាប់ពីយើងបានជួបនរណាម្នាក់ហើយគឺយើងប្រកាសជាចង់ស្នើសុំក្នុងការណាត់ជួបគេអញ្ចឹងគឺយើងអាចប្រើឃ្លាបានថា proposer un rendez-vous អញ្ចឹងបន្ទាប់ពីស្នើសុំក្នុងការណាត់ជួបរួចហើយយើងបានធ្វើការណាត់ជួបអញ្ចឹងការធ្វើការណាត់ជួបគឺយើងប្រើប្រាស់ពាក្យ avoir un rendez-vous បាទបន្ទាប់ពីយើងបានធ្វើការណាត់ជួបក៏ដូចជាជួបគ្នាជាមួយនឹងអ្នកដែលយើងចង់ណាត់ជួបរួចហើយអញ្ចឹងក៏យើងអាចនិយាយបានថាយើងបានលងស្រឡាញ់គេដែរឬទេអញ្ចឹងប្រសិនបើក្នុងការទំនាក់ទំនងស្នេហាយើងបាទមានចិត្តក្នុងការស្រឡាញ់ទៅលើគេអញ្ចឹងយើងអាចប្រើប្រាស់ពាក្យបាន tomber amoureux បាទអាហ្នឹងគឺយើងប្រើប្រាស់សម្រាប់មនុស្សប្រុសប៉ុន្តែបើសិនជាមនុស្សស្រីយើងអាចនិយាយបានថា tomber amoureuse អញ្ចឹងយើងមានន័យថាលងស្រឡាញ់បាទអញ្ចឹងបន្ទាប់ពីយើងលងស្រឡាញ់រួចហើយយើងប្រកាសជាបាទតាមស្រឡាញ់អ្នកហ្នឹងឬមួយក៏ខ្មែរយើងអាចនិយាយបានថាតាមញ៉ែឬមួយក៏ញ៉ែគ្នាអ្នកទាំងអស់គ្នាអញ្ចឹងគឺយើងអាចប្រើប្រាស់កិរិយាសព្ទដែលគេថា se séduire ឬមួយក៏យើងអាចប្រើប្រាស់កិរិយាសព្ទមួយទៀត se draguer ចឹងមានន័យថាញ៉ែគ្នាឬមួយក៏ខ្មែរយើងអាចថាសុំស្រឡាញ់តាមស្រឡាញ់អីចឹងអ្នកទាំងអស់គ្នាបាទអញ្ចឹងបន្ទាប់ពីយើងចាប់ដើមញ៉ែគ្នាដូចថាចែកជើគ្នាសាសងគ្នាត្រូវហើយយើងក៏ចាប់ដើមស្រឡាញ់គ្នាអញ្ចឹងយើងអាចប្រើប្រាស់កិរិយាសព្ទ aimer អញ្ចឹងអ្នកទាំងអស់គ្នាដឹងហើយ aimer អញ្ចឹងមានន័យថាស្រឡាញ់អញ្ចឹងយើងអាចប្រើប្រាស់ពាក្យ je t'aime បងស្រឡាញ់អូនឬក៏អូនស្រឡាញ់បងដែលយើងសារភាពទៅកាន់ដៃគូរបស់យើងអញ្ចឹងបន្ទាប់ពីយើងសារភាពរួចហើយយើងនឹងមានទំនាក់ទំនងស្នេហាជាមួយគ្នាអញ្ចឹងយើងអាចប្រើប្រាស់ឃ្លាមួយដែលយើងថា avoir une relation អញ្ចឹងអ្នកទាំងអស់គ្នាអាចប្រើប្រាស់បានជាឧទាហរណ៍យើងថា ils ont une relation amoureuse បាទអញ្ចឹងយើងអាចនិយាយបានថាពួកគាត់មានទំនាក់ទំនងស្នេហាឬមួយក៏យើងអាចនិយាយបានថា j'ai une relation amoureuse បន្ទាប់ពីយើងមានទំនាក់ទំនងស្នេហារួចហើយអ្នកទាំងអស់គ្នាបានមានចិត្តមួយថាចង់រៀបការអញ្ចឹងយើងប្រើប្រាស់ឃ្លាមួយយើងថា la demande en mariage អញ្ចឹងមានន័យថាការសុំរៀបការអញ្ចឹងយើងអាចប្រើប្រាស់ឃ្លាមួយចំនួនដើម្បីសុំរៀបការទៅកាន់ស្រីរបស់យើងឧទាហរណ៍អញ្ចឹងយើងអាចប្រើប្រាស់បាន veux-tu devenir ma femme បាទឬមួយក៏យើងអាចប្រើប្រាស់ឃ្លាមួយទៀតថា veux-tu bien m'épouser បាទដែលយើងមានន័យថាឃ្លាទី1 veux-tu devenir ma femme អញ្ចឹងមានន័យថាតើអ្នកចង់ខ្លាចជាប្រពន្ធរបស់ខ្ញុំដែរឬទេបាទឬមួយក៏តើអូនចង់ខ្លាចជាប្រពន្ធរបស់បងដែរឬទេបាទចំណែកឯឃ្លាទី2 veux-tu bien m'épouser តើអ្នកចង់រៀបការជាមួយខ្ញុំដែរឬទេឬមួយក៏តើអូនចង់រៀបការជាមួយបងដែរឬទេបាទអញ្ចឹងបើសិនបើជាមនុស្សស្រីយើងថាតើបងចង់រៀបការជាមួយអូនដែរទេអូនចង់រៀបការជាមួយបងដែរឬទេឃើញទេយើងអាចប្រើប្រាស់បានត្រង់ចំណុចហ្នឹងណាបាទចំណែកឯឃ្លាមួយទៀតបើសិនបើក្នុងករណីមនុស្សស្រីសុំរៀបការមនុស្សប្រុសវិញអាហ្នឹងណាបាទអញ្ចឹងយើងអាចនិយាយថាមនុស្សប្រុសអាចសុំមនុស្សស្រីរៀបការបានមូលហេតុអីក៏មនុស្សស្រីដែលមិនអាចសុំមនុស្សប្រុសរៀបការវិញបានអញ្ចឹងយើងអាចនិយាយបានថា veux-tu devenir mon mari
veux-tu devenir mon mari ដែលយើងមានន័យថាតើអ្នកចង់ខ្លាយទៅជាស្វាមីរបស់ខ្ញុំដែរឬទេនៅមួយគេថាតើអ្នកចង់ធ្វើជាប្តីរបស់ខ្ញុំដែរទេនៅត្រង់ចំណុចហ្នឹងអញ្ចឹងចំពោះមនុស្សស្រីគឺយើងអាចប្រើប្រាស់ឃ្លានេះបានអញ្ចឹងបន្ទាប់ពីមានការព្រមព្រៀងគ្នាអញ្ចឹងមានន័យយល់ព្រមគ្នាក្នុងការរៀបការរួចហើយអញ្ចឹងគឺយើងចាប់ផ្ដើមរៀបការនឹងគ្នាអញ្ចឹងយើងប្រើកិរិយាសព្ទមួយយើងថា se marier អញ្ចឹងមានន័យថារៀបការបាទយើងរៀបការហើយយើងអាចថាឬមួយក៏យើងមិនទាន់រៀបការក្តីបាទអញ្ចឹងយើងមានបញ្ហាឆ្លោះគ្នាឆ្លោះប្រកែកគ្នាមិនចុះសម្រុងគ្នាបាទអញ្ចឹងពាក្យឆ្លោះគ្នាយើងអាចនិយាយបានថា se disputer អញ្ចឹងកាលណាតែមានការ se disputer ហើយអញ្ចឹងអាហ្នឹងគឺទំនាក់ទំនងស្នេហាវាចាប់ផ្ដើមប្រេះឆាអញ្ចឹងវាអាចឈានទៅដល់ការបែកគ្នាបាទអញ្ចឹងការបែកគ្នាឬមួយក៏បែកផ្លូវគ្នាជាភាសាបារាំងគឺយើងថា se séparer អញ្ចឹងបន្ទាប់ពីយើងបែកគ្នាបាទអញ្ចឹងបើប្តីប្រពន្ធគឺយើងថាលែងលះគ្នាអញ្ចឹងយើងអាចប្រើប្រាស់បានថា divorcer បាទអញ្ចឹងបន្ទាប់ពីយើងបានលែងលះគ្នាបន្ទាប់ពីបានបែកបាក់គ្នាហើយអញ្ចឹងប្រហែលជាយើងស្អប់ហើយអញ្ចឹងអ្នកខ្លះថាអាចថាស្អប់គ្នាអញ្ចឹងណាអ្នកនរគ្នាអញ្ចឹងយើងអាចប្រើប្រាស់កិរិយាសព្ទមួយថា détester គឺយើងមានន័យថាស្អប់បាទអញ្ចឹងបន្ទាប់មកគឺយើងអាចប្រើប្រាស់ឃ្លាមួយទៀតយើងថា ne plus aimer quelqu'un បាទ ne plus aimer quelqu'un អញ្ចឹងមានថាឈប់ស្រឡាញ់បាទអញ្ចឹងមានថាយើងលែងស្រឡាញ់គ្នាទៀតហើយខ្ញុំឈប់ស្រឡាញ់ហើយអញ្ចឹងឧទាហរណ៍ខ្ញុំបាន je ne t'aime plus បាទអញ្ចឹងមានន័យថាខ្ញុំឈប់ស្រឡាញ់អ្នកទៀតហើយពីមុនស្រឡាញ់អញ្ចឹងឥឡូវគឺយើងឈប់ស្រឡាញ់ទៀតហើយអញ្ចឹងយើងអាចនិយាយបានថាបងឈប់ស្រឡាញ់អូនទៀតហើយឬមួយក៏អូនឈប់ស្រឡាញ់បងទៀតហើយបាទអញ្ចឹងបន្ទាប់ពីយើងឈប់ស្រឡាញ់គ្នាយើងបែកគ្នាលែងលះគ្នាហើយយើងប្រកាសជាខូចចិត្តហើយអញ្ចឹងជាភាសាបារាំងគេថា avoir le cœur brisé អញ្ចឹងយើងមានន័យថាខូចចិត្តបាទអញ្ចឹងនៅក្នុងវីដេអូនេះដែរគឺជាវីដេអូដែលខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាពីពាក្យតាក់ទងជាមួយនឹងទំនាក់ទំនងស្នេហាក៏ដូចជាឃ្លាមួយចំនួនដែលអ្នកទាំងអស់គ្នាអាចយកទៅប្រើប្រាស់បានបាទក្នុងការសុំស្រឡាញ់អ្នកណាម្នាក់ក៏ដូចជាសុំរៀបការក៏ថាបានដែរអ្នកទាំងអស់គ្នាហ្នឹងហើយអញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូនេះអាចជួយអ្នកទាំងអស់គ្នាបានបាទអញ្ចឹងអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាវីដេអូរបស់ខ្ញុំអញ្ចឹងចំពោះវីដេអូផ្សេងទៀតដែលពាក់ព័ន្ធជាមួយនឹងការរៀនពាក្យក៏ដូចជាវេយ្យាករណ៍នៅក្នុងភាសាបារាំងអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់សាលា Let's Learn French ដោយដាក់ពាក្យ Subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីពាក់ព័ន្ធអំពីការសិក្សាភាសាបារាំងអរគុណ Merci beaucoup Au revoir